ៀងធ្វើបីចេញធ្វើសន្ធ្រាមមានជ័យជាមួយប៉ាស្វេកំខាន់ឡើយណាមកត្រាប់ពីណាត្រាប់អូទូលីព្រះបិតាទូព្រះទុំស្ដាប់ហើយមិនសំការព្រៀងក្បួនកលាតាមទិទីបិទបាទតែនឹងរាធីមូលមីអសេណាច្បាស់ចេញធ្វើការមិនកែកឡើយក្រាបទូលអាអាអោអមណាបត្រាបិតាThank you.
Thank you.
Oh.
ំឡាញ់មានតាយ៉ាងនេះតាមអាខុសបុកបានឡើយតែមិនធ្វើទេស៊ូគុំចាំទីនេះបន្តិចណាមកត្រាមីតាThank you.
ឡាញ់សូផ្លាច់បាអសរីនោះមានសិនសៃទីទីតែម្ដង